ចុះក្នុងខ្លួនមនុស្សនឹងមនុស្សយើងស្រឡាញ់អីជាងគេសូមឆ្លើយ ក្នុងខ្លួនស្រឡាញ់ជាងគេចិត្តសូមជ្រាប ស្រឡាញ់ជាងគេចិត្តហើយមានចម្លើយអីផ្សេងទៀតទេអនុថែសូមឆ្លើយ ស្រឡាញ់ជាងគេក្នុងខ្លួនស្រឡាញ់អីទៀតស្រឡាញ់បេះដូងសូមជ្រាប មានចម្លើយផ្សេងពីនឹងទៀតទេសូមឆ្លើយ មិនដឹងឆ្លើយថាម៉េចទេដូចមិនម៉េចទេចង់រមាស់ចៃវាគ្មានសោះទេព្រោះសួរអញ្ចឹងញោមហើយស្រឡាញ់ជាងគេក្នុងខ្លួនសុទ្ធតែស្រឡាញ់ណាលំពែងក៏ស្រឡាញ់ពវៀនក៏ស្រឡាញ់ថ្លើមក៏ស្រឡាញ់ប្រមាត់ក៏ស្រឡាញ់ថ្លើមក៏ស្រឡាញ់សួតក៏ស្រឡាញ់ពវៀនតូចពវៀនធំក៏ស្រឡាញ់ស្រឡាញ់ឲ្យទាំងអស់សាច់ក៏ស្រឡាញ់ឆ្អឹងក៏ស្រឡាញ់ស្រឡាញ់ហើយសិតស្រឡាញ់ហើយហ្នឹងតែគុណសូមជ្រាប អនុថែលោកឆ្លើយថាពវៀនតូចពវៀនធំប្រមាត់លំពែងសាច់ក៏ស្រឡាញ់ដែរប៉ុន្តែឆ្ងល់អនុថែស្រឡាញ់សាច់មិនក៏មិនសូវសបោសាច់អនុថែខ្ញុំកណាឆ្ងល់មើលបើស្រឡាញ់សាច់ចឹងមិនក៏អនុថែមិនសូវសបោសាច់សបោតែឆ្អឹងចឹងសូមឆ្លើយ ខ្ញុំកណាមិនសូវសបោសាច់មកពីមិនធាត់បើធាត់ទៅសបោសាច់ហើយសូមជ្រាប ឆ្លើយដូចអត់ឆ្លើយគេដឹងហើយថាមកពីស្គមហ្នឹងបានមិនសូវសបោសាច់ហ្នឹងឥឡូវខ្ញុំកណាមិនសួរអីទៀតទេចង់សួរសាកលបងប្រាជ្ញាអនុថែឆ្លើយរួចអត់ហើយបើឆ្លើយមិនរួចទេមុនចុះដើរទៅពេញវិញចុះព្រោះពេញចិត្តនៅព្រៃឈរហ្នឹងទេប្រហែលជាចិត្ត100គីឡូហ្នឹងដល់ហ៎មានចម្លើយឆ្លើយពីនឹងទៀតទេតើមនុស្សយើងស្រឡាញ់អីបំផុតក្នុងខ្លួនមនុស្សសូមឆ្លើយ ឆ្លើយមិនរួចចុះដើរពីព្រៃឈរទៅពេញតើមនុស្សនឹងបើភ្លើឈួតបានដើរទៅពេញវិញឡានតាក់ស៊ីមកកណោលុយមានមិនក៏មិនឲ្យគេជិះទៅកណាមទៅដើរទៅពេញទេដែលគុណសុកចិត្តដើរក៏ដើរទៅកណាឆ្លើយមិនរួចក៏មិនដើរដែរសុកចិត្តជិះឡានតាក់ស៊ីដែលគុណមនុស្សក្នុងខ្លួនរាប់មកកណោហើយនៅតែមិនយកទៀតមិនដឹងយកទៅណាទេព្រោះខ្មាស់គេមែនលំអស់ចៃទៀតហ្នឹងពីរបីដងហើយឆ្លើយមិនរួចទេមិនស្រឡាញ់ជាងគេបំផុតគឺឆ្អឹងសូមជ្រាប សាធុអនុថែជ្រាបសិនចោះប៉ុន្តែនៅឆ្ងល់ទៀតហេតុអីបានជាអនុថែឆ្លើយថាមនុស្សយើងស្រឡាញ់ឆ្អឹងជាងគេសូមឆ្លើយ មើលក្រោមតុកដូចឆ្កែមនុស្សយើងណាញោមស្រឡាញ់ខ្លាំងជាងគេបំផុតអាត្មាថាឆ្អឹងណាពីព្រោះញោមមើលតួអង្គពុទ្ធជាម្ចាស់នៃយើងព្រះអង្គបរិនិព្វានបាត់ប៉ុន្តែគេនៅយកឆ្អឹងនឹងមកគោរពបូជាធ្វើការនមស្ការវន្តាគោរពឆ្អឹងនឹងឯងម្នាក់ម្នាក់ដដើមគ្នាញោមមើលព្រះអង្គបរិនិព្វានបូជាទៅភ្លាមស្ដេចទាំង8នគរមកដដើមឆ្អឹងគ្នាហៅថាសរីរកធាតុនោះអ្នកខ្លះទៅមិនបានឆ្អឹងទេក៏យកជូងនឹងឯងទៅគោរពទៅបូជាធ្វើម៉េចឯងចង់បានឆ្អឹងប៉ុន្តែវាមិនបានឆ្អឹងដល់តែយើងងាកមកលើនងពពុទ្ធប៉ុន្តែងាកបែររេមកមើលព្រះយើងពោលគឺមេត្តាបិតាយើងក៏អត់ខុសគ្នាដែរទោះបីគាត់ស្លាប់បាត់បង់ជីវិតទៅក៏ពិតមែនប៉ុន្តែមហ៊ានដុតគាត់នឹងឲ្យសោះឆេះអស់ទៅឆ្អឹងទៀតនឹងអត់ទេទុកឆ្អឹងខ្លះយកមកដាក់កោតគោរពបូជាទៅណាមកណាទៅទីកន្លែងណាដល់ពេលរដូវជុំបិណ្ឌដល់ពេលរដូវចូលឆ្នាំនឹងយកឆ្អឹងនឹងមកគោរពបូជាពេលធ្វើបុណ្យតូចធំបុណ្យបុណ្យសង្ឃទានបុណ្យឆាកបាំងស្កូលអីយកឆ្អឹងមេដាបៃតានឹងមកគោរពមកបូជានឹងដោយសារអីដោយសារយើងស្រឡាញ់ឆ្អឹងនឹកឃើញតែឆ្អឹងនឹងពីពេលមុនមកធ្លាប់មានគុណចិញ្ចឹមបីបាច់ទំនុកបំរុងដល់ខ្លួនខ្លួនកើតឡើងមកប្រពន្ធនេះរស់នៅដល់ពេលនេះបកុំតែមានឆ្អឹងលោកឪពុកលោកម្ដាយកុំអីក៏គ្មានយើងដែរបានជាគេស្រឡាញ់ណាស់ឆ្អឹងនឹងនោះមេដាបៃតាស្លាប់ទៅណា បាត់ទៅហើយក៏ដោយក៏យកឆ្អឹងនឹងមកគោរពដែរគេស្រឡាញ់ឆ្អឹងនឹងពីព្រោះឆ្អឹងនឹងមានគុណឆ្លើយប៉ុណ្ណឹងមិនដឹងត្រូវឬខុសទេបើសិនជាឆ្លើយហើយថាមិនត្រូវទៀតឆ្លើយខ្លួនឯងទៀតទៅសូមជ្រាប សាធុសាធុអនុថែអ្នកឆ្លើយមកត្រូវហើយប្រកេនពរអនុថែបួសឲ្យរហូតកុំឲ្យសឹកព្រោះប្រកែឆ្លើយលើកហេតុផលមកល្អដោយសារតែម៉ែឪមានគុណទើបបន្សល់ទុកឆ្អឹងសម្រាប់គោរពបូជាដែលយើងហៅថាអដ្ឋិធាតុឆ្ងល់ទៀតអនុថែកូនចៅទុកអដ្ឋិធាតុនៅក្នុងគេហដ្ឋានរបស់ខ្លួនតើបានឬមិនបានសូមឆ្លើយ ទុកអដ្ឋិធាតុទុកឆ្អឹងនៅផ្ទះខ្លួនបានបានបើមានកន្លែងទុកទុកបានសូមជ្រាប មានកន្លែងទុកទុកបានថាបើតាមទ្រឹស្ដីពុទ្ធសាសនាតើទុកបានឬអត់សូមឆ្លើយ មានកន្លែងណាហាមឲ្យទុកឆ្អឹងម៉ែឪទេសូមជ្រាប សាធុជ្រាបហើយអញ្ចឹងញាតិញោមពុទ្ធបរិស័ទទាំងអស់ការទុកធាតុឪពុកម្ដាយនៅគេហដ្ឋានខ្លួនអត់មានខុសទាស់ឲ្យទេថែមទាំងបានបុណ្យទៀតអុចធុករំលឹកគុណម៉ែគុណឪកុំតែមានឆ្អឹងម៉ែកុំតែមានឆ្អឹងឪអត់មានឆ្អឹងកូនទេគេថាពន្លឺភ្លឺចរលំអលោកីដួងកម្មរស្មីនៃព្រះសូរិយាដូចពន្លឺធរលំអបញ្ញាលើផ្ទៃលោកាផ្ដល់ក្តីសុខសុនដួងព្រះច័ន្ទពេញបញ្ចេញរស្មីចែងចាំងផែនដីនៃរាត្រីយន្តតែរស្មីធរបវរកុយគុណយប់យន្តទិវាសពគ្រប់ឆ្នាំខែរីលោកឪពុកប្រៀបដូចសូរិយារីអ្នកមេត្តាប្រៀបដូចដួងខែពន្លឺទាំងពីរហៅថាមហាស្នេហ៍កូនកូននៅក្បែរមិនប្រែប្រួលចិត្តម៉ែថែបីបំលួងលោមប្រឡែងគ្រាកូនចំបែងម៉ែតែងអាណិតវាចាផ្អែមលហែមប្រឡោមស្នេហ៍ស្និទ្ធឲ្យកម្លាំងចិត្តដល់បត់ស្ងួនភ្ងាកាលកូននៅតូចម៉ែឥតចេះខ្ពើមម៉ែឥតរអើមសើមជោគហាត់ថាដោះលៀងឲ្យកូនជំរះកាយាម៉ែឥតទោសាម៉ែមេត្តាកូនម៉ែបីបំបៅដោយក្តីករណាឪពុកនោះណារក្សាម្ដាយស្ងួនគឺលោកទាំងពីរជាទីពឹងកូនប្រឹងលុះសៃសូនព្រោះបត់កណិថាលោកជាពន្លឺជួយបំភ្លឺផ្លូវឲ្យកូនដើរទៅសម្រេចប្រាថ្នាចង្កូតគូសដៅនៅជោគវាសនាមេដាបិតាគឺពិតមានគុណព្រោះតែមេដាបិតាមានគុណនឹងហើយបានជាកូននឹងទុកអដ្ឋិធាតុរបស់គាត់នៅផ្ទះឃើញថាល្អណាស់អ្នកខ្លះទៅគេគិតថាយកទៅទុកនៅវត្តដោយសារអត់មានពេលវេលានៅផ្ទះដល់ពេលចូលឆ្នាំជុំបិណ្ឌកឋិនទៅវត្តក៏មុនលោកបាំងសកលជាកិច្ចតបគុណប៉ុន្តែបើសិនជាយើងទុកនៅផ្ទះមានពេលវេលារំលឹកនឹកគុណដូចព្រះពុទ្ធបរមគ្រូជាម្ចាស់នៃយើងព្រះអង្គបរិនិព្វាននៅទីក្រុងកុសិនរាប្រទេសឥណ្ឌាក៏ពិតមែនប៉ុន្តែដោយអំណាចនៃការស្រឡាញ់នៅគុណរបស់ព្រះអង្គដែលមានបញ្ញាគុណវិសុទ្ធិគុណនិងករណាគុណនឹងទើបក៏បានអរិតនាសរីរកធាតុមកតម្កល់ទុកនៅប្រទេសកម្ពុជាយើងមានភ្នំពរាជទ្រព្យដែលយើងហៅថាសក្យមនីចេតិយនៃភ្នំអត្តរសជាដើមឥឡូវជ្រាបហើយប៉ុន្តែអនុថែប្អូនឲ្យបើគិតទៅខ្ញុំកណាមិញនឹងសឹងតែស្រក់ទឹកនេត្រាស្ដាប់ជីវប្រវត្តិសង្ខេបរបស់លោកយាយបាសិកាញឹមនៅនិងអបាសកញឹមគួងដែលជាបងប្អូនបង្កើតឃើញថាតាំងពីកើតមកបានជាងមួយឆ្នាំឪពុកស្លាប់ចោលឯលោកយាយនោះបាន8ខែនៅក្នុងពោះឪពុកស្លាប់ចោលក្រោយពីកើតមកកំព្រាឪពុកដូចលលោកញីឈ្មោលកណ្ដោយកណ្ដែងកណ្ដាលវាលវត្តសង្សារមហាធំធេងវិញកោះត្រោយប៉ុន្តែដោយអំណាចនៃការតស៊ូពុះពៀព្យាយាមទាំងយប់ថ្ងៃលោកតានេះខំប្រឹងរៀនសូត្រទីបំផុតបានឋានន្តរស័ក្តិជាអនុសេនីយ៍ឯងក្រោយមកទៀតមកលេងម្ដាយម្ដាយចិត្តតែស្រក់ទឹកភ្នែកស៊ូលះបង់ការងារចោលមកនៅចិត្តម្ដាយ បញ្ជាក់ឲ្យឃើញថាលោកតាជាអ្នកមាននៅកតញ្ញូកតវេទីតាធរចំពោះលោកយាយជាម្ដាយក៏បាននៅជាមួយម្ដាយប៉ុន្តែឥឡូវនេះម្ដាយក៏បានលាចាកលោកទៅមិនដឹងទៅធ្វើអីមានតែការធ្វើបុណ្យឧទ្ទិសកុសលជូនចំពោះអ្នកម្ដាយហើយចំណែកកូនចៅរបស់លោកតាដែលយល់ថាលោកតានឹងធ្លាប់មានកតញ្ញូចំពោះពុកម្ដាយរបស់ខ្លួនអញ្ចឹងកូនចៅក៏មានកតញ្ញូតាមគេហៅថាកតញ្ញូតកតញ្ញូអកតញ្ញូតអកតញ្ញូញោមចំណាំទៅឲ្យទៅណាដឹងគុណម៉ែឪកូនចៅយើងកើតមកក្រោយដឹងគុណដូចគ្នាហើយបើយើងមិនដឹងគុណម៉ែឪកូនចៅកើតមកក្រោយមិនដឹងដូចគ្នាបុរាណគេហៅថាពូជវាណាញោមកន្លែងខ្លះកើតមកសបុកសបូនអ្នករៀនអ្នកសូត្រកើតមករៀនចេះដឹងទាំងអស់កន្លែងខ្លះបកែខាងជេដល់កូនកើតមកក្រោយបកែជេអញ្ចឹងដែរណាញោមអញ្ចឹងវាសំខាន់ទៅលើឪពុកម្ដាយជាអ្នកបង្ហាត់បង្ហាញផ្លូវដល់កូនចៅប្រុសស្រីអញ្ចឹងដោយយល់ថាលោកយាយលោកយាយលោកតានឹងជាអ្នកមានគុណបានជាកូនចៅធ្វើថ្ងៃនេះធ្វើពិធីបន់ដាពឹស្ដាផងចម្រើនបជនផងព្រមទាំងបច្ច័យ4ផងឥឡូវខ្ញុំកណាឆ្ងល់ពីពាក្យចម្រើនបជនអនុថែពាក្យថាចម្រើនបានសេចក្តីតែម៉េចបជនបានសេចក្តីតែម៉េចបោកទាំងពីរពាក្យមានន័យតែម៉េចសូមអនុថែប្អូនអធិប្បាយស្រាយបង្ហាញមកមើលសូមនិមន្តពកាយឆ្លើយពេកឲ្យធ្វើអនុថែម្ដងឡើយចម្រើនព្រះជន្មចម្រើនធ្វើឲ្យច្រើនឡើងធ្វើកុំឲ្យតិចពេកបជននឹងគឺការរស់នៅដល់ចម្រើនបជនមានន័យថាធ្វើឲ្យការរស់នៅនឹងបានច្រើនបានយូរតទៅមុខទៀតសូមជ្រាបសាធុជ្រាបហើយចម្រើនបជនធ្វើអាយុនឹងរស់នៅបានយូរយូរនឹងយូរប្រវែងណាសូមឆ្លើយយូរណោះដល់ថ្ងៃគាត់ស្លាប់សូមជ្រាបគេដឹងហើយថាយូរដល់ថ្ងៃស្លាប់នឹងដល់អាយុប្រមាណស្លាប់អាយុប្រមាណសូមអនុថែវិសាចនីស្លាប់អាយុប្រមាណចាំគាត់ស្លាប់សិនចាំកណាបោកអាយុហើយចាំប្រាប់សូមជ្រាបអនុថែឆ្លើយមកមិញនឹងថាឲ្យអាយុវែងខ្ញុំកណាសួរថាវែងនឹងវែងយ៉ាងយូរនឹងត្រឹមណាសូមឆ្លើយកណានឹងគ្រូមើលខ្មោចស្លាប់តែតែកូនណាណាតែដឹងថ្ងៃស្លាប់បកែអញ្ចឹងអង្គុយនៅវត្តភ្នំបាត់ហើយនេះក៏នៅក្បែរតែមានទៅនៅវត្តភ្នំនោះឯណាមនុស្សយើងរស់នៅវែងហ្នឹងរហូតដល់ថ្ងៃស្លាប់ស្លាប់ថ្ងៃណាបើមិនច័ន្ទទេអង្គាបើមិនគៀទេពុទ្ធបន្ទាប់ពីនឹងមកសុកសៅអាទិត្យថ្ងៃណាមួយនឹងច្បាស់ជាគាត់ជ្រើសរើសថ្ងៃណាស្លាប់ហើយសូមជ្រាបច័ន្ទគៀពុទ្ធពហោសុកសៅអាទិត្យខ្ញុំកណាដឹងហើយរឿងហ្នឹងប៉ុន្តែឆ្ងល់ពីរឿងថាធ្វើឲ្យអាយុវែងវែងត្រឹមណាធរអីខ្លះទៅនាំឲ្យអាយុវែងនោះថែសូមឆ្លើយធរធ្វើឲ្យអាយុវែងគឺធរស្អីទៀតធរព្រះសូមជ្រាបគេដឹងហើយធរព្រះធរព្រះនោះមានប្រមាណដែលធ្វើឲ្យអាយុវែងបើធរព្រះធ្វើឲ្យអាយុវែងមិនមែនមិនក៏មានមនុស្សស្លាប់អនុថែសូមឆ្លើយកណាំដឹងល្មិចដែរហ្នឹងធរធ្វើអាយុវែងហ្នឹងគឺធរព្រះដែលព្រះអង្គប្រកាសត្រាស់សម្ដែងឲ្យមនុស្សប្រព្រឹត្តហ្នឹងមាន3តែវែងវែងអាត្មាមិនដឹងទេអាត្មាសម្ដែងទៅតាមតែព្រះឯងសូមជ្រាប 3នោះអ្វីខ្លះសូមឆ្លើយ3នោះទី1ធ្វើសេចក្តីគោរពទី2ប្រព្រឹត្តតាមធម៌5យ៉ាងទី3នឹងវែងដោយសារស្ដាប់ព្រះបរិត្តឬសូត្រព្រះបរិត្តសូមជ្រាបសាធុគ្រាន់តែគោរពណាអាយុវែងណានោះថែមើលលើករឿងមកបញ្ជាក់បន្តិចមើលគោរពអីទៅអាយុវែងគោរពអ្នកតាឬក៏គោរពអ្នកណានោះថែសូមឆ្លើយ មិនគោរពតែអ្នកតាទេគោរពអ្នកយាយនឹងក៏វែងដែរញោមធ្លាប់ឮទេប្រសងចម្រើនពេលដែលឆាន់យាគូថាអភិវាទៈអ្នកសីលិសនិចាំងវុធាបច្ចាយណោចត្តារោធម្មាវត្ថន្តិអាយុវណ្ណោសុខੰពលំអាយុនឹងគឺអាយុវែងមួយវណ្ណៈពណ៌សម្បុរក៏ស្អាតមួយសុខៈបានសុខកាយសប្បាយចិត្តមួយពលៈមានកម្លាំងខ្លាំងក្លាមាំមួនមួយរមែងចម្រើនដល់អ្នកណាដែលមានការគោរពដល់ចាស់ព្រឹទ្ធាចារ្យមានអ្នកមានសិលឬមេត្តាបិតាជាដើមអញ្ចឹងធម៌4យ៉ាងគឺអាយុវែងនឹងចម្រើនដល់អ្នកណាដែលមានសេចក្តីគោរពគោរពមេត្តាបិតានឹងណាញោមបានន័យថាគាត់ទូមានព្រានបដៅឲ្យកូនចៅបានល្អកូនចៅគ្រប់គ្នាត្រូវគោរពម៉ែឪឬក៏ថាយាយតាប្រាប់ទៅណាកូនណាទៅណាមកណាអីចេះដាក់ពាក់មួកអីសុវត្ថិភាពដាក់កញ្ចក់មើលឆ្វេងមើលស្ដាំមុននឹងឆ្លងកាត់ថ្នល់អីចឹងទៅមើលមុខមើលក្រោយមើលឆ្វេងមើលស្ដាំចឹងទៅចាំឆ្លងហើយកុំភ្លេចរឿងសុវត្ថិភាពនឹងជាចម្បងបើប៉ែតចូលវត្តពុទ្ធហើយបើលឹះនឹងទៀតវបដោយបើអញ្ចឹងបើកល្មមល្មមគោរពតាមពាក្យគាត់ហើយបើយើងមិនគោរពចេះតែថាអីទេម៉ែអើយមុំមុំមានអី100អីហ្នឹងវ៉ាវវ៉ាវទៅមិនស្ដាប់ម៉ែមិនស្ដាប់ឪមានអីគល់ថ្នោតនៅមុខវ៉ាវទៅវឹងទៅប្រុសទៅអាយុវាមិនខ្លីដោយសារអីមកពីមិនគោរពគាត់គាត់ថាឲ្យបើកល្មមប៉ុន្តែយើងឯនេះវាមិនបើកទៅតាមគាត់បើអញ្ចឹងដោយសារអីបានអាយុខ្លីថាមិនស្ដាប់គោរពតាមពាក្យចាស់បានឆ្លាស់ដៃធេងគេថាបើជឿជើបើមិនជឿចាស់ទេឆ្លាស់ដៃធេងបើមិនជឿក្មេងទេអានឹងអស់ដងចាស់ស៊ីហើយអញ្ចឹងទេគោរពតាមពាក្យមេត្តាបិតាយាយតាទូមានព្រានបដៅទៅគ្មាននរណាចង់ឲ្យកូនចៅអាក្រក់ទេសុទ្ធតែចង់ឲ្យកូនចៅល្អហើយបើកូនចៅយកទៅបដិបត្តិតាមអានឹងអាយុវែងតែបើមើងងាយពាក្យម៉ែឪមិនប្រព្រឹត្តទៅតាមសម្ដីរបស់គាត់ទេអានឹងអត់វែងទេសូមទៀតជ្រាបសាធុសាធុសាធុ3ដងទៅចុះព្រោះឲ្យជ្រាបពេកដឹងវិញ្ញាតញោមបើកបយណាមិនឲ្យលើសលបឿនទៅទៀតអនុថែបកែមើលមែនបកែតាមដាននៅភ្នំពេញនឹងប្រហែលមិនដែលធ្វើអីមើលតែញោមជិះម៉ូតូជិះឡានក៏មិនដឹងញោមអាងទៅនៅភ្នំពេញដូចអនុថែបានបញ្ជាក់អញ្ចឹងបើខ្វះការគោរពអាយុអត់វែងទេញោមគេថាព្រៃនឹងកំចូលមានមីនអត់គោរពចូលជន់មីនផ្ទុះដាច់ជើងគេថាទឹកនឹងមានកពើកុំលោតចុះអត់គោរពលោតចុះកពើស៊ីអស់នេះដោយសារតែអត់គោរពគេថាកុំបើកបលើសលបឿនអត់គោរពបើកវ៉ាវវ៉ាវវាំងបុគ្គលថ្នោតដោយអនុថែបច្ចៈមិញអាយុខ្លីមកពេញអញ្ចឹងតលតែគោរពណាញោមគោរពម៉ែគោរពឪគោរពយាយគោរពតាគោរពចាស់ព្រឹទ្ធាចារ្យគោរពគុណបរតនត្រ័យពុទ្ធពធប្រសង្ឃសត្វអាយុវែងហើយប៉ុន្តែអនុថែថាមួយទៀតនោះធម៌នាំអាយុវែងមាន5នោះ5នោះអ្វីខ្លះនុថែសូមឆ្លើយ5នោះទី1សបាយការីធ្វើខ្លួនឲ្យសបាយកុំសូវកើតទុកអង្គុយសង្កត់ធ្វើមុខក្រៀមផ្អេះវិញសបាយខ្លះផងបើគិតរវល់លើងើបឡើងបើកភ្នែកមិនទាន់ក្រោកផងគិតរឿងនេះគិតរឿងនោះចេញម្ដងមាត់ចដើអង្គុយសង្កត់នឹងវបដោយញោមអានឹងអាយុអត់វែងទេណាញោមចាស់ចាស់លោកថាឈើបៀមទឹកឆាប់ពុកមនុស្សបៀមទឹកឆាប់ស្អីឆាប់អញ្ចឹងទេរស់វាមិនវែងទេបានគេថាសបាយការីធ្វើខ្លួនឲ្យសបាយសបាយនឹងធម៌នឹងអាបានន័យទៅចេះហូបអីផងចេះនាំគ្នាស្ដាប់ធម៌ស្ដាប់អាសបាយអញ្ចឹងផងដល់ទី2លោកថាសបាយយេមកតាំងជានិតិឲ្យដឹងក្នុងការសបាយអញសបាយនឹងត្រូវឬមួយក៏ខុសបើសបាយទៅខុសលែងសបាយសបាយរកកន្លែងត្រូវខាងធម៌ខាងអាអីអញ្ចឹងវិញម្ដងដូចយាយដូចតានាំគ្នាស្ដាប់ធម៌ទេសអស្នាចូលរួមចូលចាប់មគ្គផលប្រព្រឹត្តនៅបុណ្យកុសលអានឹងគេហៅថាសបាយខាងផ្លូវធម៌ចម្រើនទៅដល់អាយុនឹងទី2ហើយដល់លើទី3លោកថាបរមាណភោជីបើចង់ឲ្យអាយុនឹងឯងវែងហូបនឹងឲ្យមើលផងគេថាបើស្រឡាញ់ខ្លួនឲ្យស្ងួនចំណីបើស្រឡាញ់ប្តីឲ្យថ្នមប្តី បើអញ្ចឹងយើងមិនចង់បានអាយុខ្លីចង់ឲ្យអាយុវែងយើងត្រូវចេះហូបនឹងឲ្យឆ្អែតគ្រប់គ្រាន់អាហារនឹងមើលជាតិគីមីជាតិណាមានវីតាមីនអីចឹងទៅបរិភោគឲ្យឆ្អែតគ្រប់គ្រាន់ដើម្បីបំតម្រូវទៅតាមផ្លូវកាយបើតែយើងនឹងបរិភោគឲ្យមើលចំណីផងអាណាគួរហូបចាំហូបអាណាមិនគួរហូបទេកុំហូបពីព្រោះថាទាំងមហូបរបស់របរហូបចុកផឹករាល់ថ្ងៃហ្នឹងមិនសូវស្រួលទេញោមទឹកដូចគ្នាមែនប៉ុន្តែទឹកខ្លះវាផឹកទៅហើយវាចាប់ផ្ដើមបដូរនិស័យទឹកខ្លះគេហូបទៅទោះបីបបាក់ហូបមែនផ្លុំមែនក្តៅមែនប៉ុន្តែហូបទៅហើយអត់អីទេអាទឹកមួយទៀតនោះមិនសូវផ្លុំទេប៉ុន្តែដាក់ទៅហើយពីមុនមកមិនធ្លាប់និយាយទេប៉ុន្តែដល់ដាក់ទៅតប៉ែអានឹងក៏វាអត់ល្អដែរណាញោមពុទ្ធបរិស័ទបានគេថាហូបចុកនឹងឲ្យដឹងប្រមាណនឹងទៀតទី3ហើយដល់លើទី4កាលចារីទៅណាមកណាដឹងពេលដឹងវេលាមើលយប់មើលប្រលប់មើលកដាលត្រៀតក្រែងលោប៉ះដល់អីស្នាមចោលអីទៅគេសង្ស័យល្មិចទៅវាមានទុកទោសដល់ខ្លួនឬក៏គេសម្លាប់ឬក៏ថាធ្វើបាបដោយប្រការណាមួយច្រឡំអីទៅក៏វាអាយុនឹងមិនវែងដែរអត់ដល់ទី5ចុងបំផុតលោកថាប្រព្រឹត្តដល់ប្រសើរបានន័យទៅរស់នៅកើតឡើងមកអាស្រ័យដោយសារបុណ្យបើអញ្ចឹងលៃលើកនាំគ្នាធ្វើបុណ្យធ្វើទានសម្រាប់ជីវិតខ្លួនឯងនឹងផងអញ្ចឹងខ្ញុំកណាឆ្លើយទាំង5ហើយមិនពេញកន្លែងណាមេត្តាឆ្លើយបន្ថែមទៀតទៅចុះបើខុសទេបង្វែរកែឲ្យត្រូវវិញសូមជ្រាបឆេកោឆេកោអនុថេរោអនុថែប្អូនឆ្លាតញាតញោមជឿអនុថែធ្វើតាមអនុថែចុះមិនខុសទេជាពិសេសរឿងហូបណាញោមប្រយ័ត្នប្រយែងក្រែងលោប៉ះគ្រឿងពុលប៉ះជាតិគីមីអាយុអត់វែងទេឧទាហរណ៍ថាថ្នាំពុលជាដើមច្រឡំផឹកអីសម្លាប់ខ្លួនអានឹងដឹងតែស្លាប់មែនណាអនុថែលោកបានបញ្ជាក់មកឃើញថាត្រឹមត្រូវយើងហូបដើម្បីឲ្យយើងរស់ប៉ុន្តែបើហូបទៅមិនរស់ហូបធ្វើអីសំខាន់ណាស់រឿងការហូបនឹងញោមដូចជារបស់របរណាដែលមានអានុភាពមានគុណភាពមានប្រយោជន៍ដល់រាងកាយយ៉ាំយើងហូបហើយបើសិនជាមិនមានប្រយោជន៍អីកុំហូបណាញោមសាច់ខ្លាញ់ច្រើនពេកធាត់ពេកក៏មិនកើតហើយទឹកស្វឹងខ្លាំងពេកក៏មិនកើតហើយឬក៏របស់អីដែលវាសម្បូរទៅដោយជាតិគីមីក៏មិនកើតហើយត្រូវមានលំហាត់ប្រាណផងខ្លួនប្រាណយើងនេះបើមានលំហាត់ប្រាណបានសុខភាពរឹតតែល្អនិងប្រព្រឹត្តនៅធម៌ដឹងហើយចិត្តចប់អនុថែចិត្តបានរួចខ្លួនហើយអនុថែនិយាយពីរឿងថាទី1ត្រូវមានការគោរពទី2ប្រព្រឹត្តធម៌5ប្រការអនុថែបានបកស្រាយហើយទី3គឺចម្រើនបរិត្តចម្រើនបរិត្តនឹងដូចជាចម្រើនបជួនដែរហើយក្នុងការចម្រើនបជួននេះគេឃើញរៀបចំបោសសបុកហើយមានសែងមានដាក់លើបោសសបុកមានស្រោចទឹកហើយមានបាញ់គ្រឿងកោបមានសាប៊ូអីដោះកែលដោះអីឲ្យខ្ញុំកណាឆ្ងល់មិនចាំបាច់សែងនោះថែគេមិនយកម៉ែឪទៅទឹកស្រះទឹកដងកន្លែងណាទៅចាំបាច់សែងដាក់លើបោសសបុកធ្វើអីអនុថែប្អូនសុំឆ្លើយមិនចាំសែងសែងបានគេសែងកុំឲ្យគាត់ពិបាកដើរសូមជ្រាបគេដឹងហើយថាសែងកុំឲ្យពិបាកដើរប៉ុន្តែសែងនឹងមានន័យថាម៉េចសូមឆ្លើយសែងមានន័យទៅលើកឲ្យផុតពីដីសូមជ្រាបលើកឲ្យផុតពីដីមានន័យថាម៉េចសូមឆ្លើយមានន័យថាកុំឲ្យប្រឡាក់ដីសូមជ្រាបកុំឲ្យប្រឡាក់ដីមានន័យថាម៉េចសូមឆ្លើយន័យល្មិចន័យទៅសួរនេះមិនដឹងសួរទៅណាទេប្រឹងសួរច្រើនប្រយ័ត្នផងទៅវិញឆ្លងកាត់ភ្នំពេញប្រយ័ត្នកណាទេប្រាប់លោកស្ទះតាមផ្លូវសួរសួរសួរពេកហើយលើកមេត្តាបិតានឹងណាញោមមានន័យថាម៉េចយើងលើកឲ្យផុតពីដីលើកឲ្យផុតពីភក់ពីល្បាប់ពីគ្រឿងស្មោកគ្រោកពីគ្រឿងកខ្វក់នានា យើងសួរតពីមុនមកមេដាបៃតាធ្លាប់បីបាច់ថែរក្សាលើកយើងដាក់រឹងលើកយើងដាក់ខ្ទេលប្រមាណដង លើកយើងបីយើងត្រយើងបីយើងជាប់នឹងចកេះពជាប់នឹងចកេះបីជាប់នឹងដើមទ្រូងនេះប្រមាណពេលប្រមាណខែប្រមាណថ្ងៃប្រមាណម៉ោងចុះពេលនឹងយើងបីមេដាបិតាសែងគាត់ម្ដងលើកគាត់ម្ដងនឹងស្មើនឹងមេដាបិតាបីត្រពយើងហើយឬនៅដែលយើងពនៅក្នុងទីនេះយើងលីយើងសែងយើងលើកគាត់នៅក្នុងពេលនេះមានន័យតែមិនឲ្យផុតពីដីឲ្យផុតពីដីនឹងឲ្យផុតពីអីគ្រឿងចេះឆ្អាបក្រែងលោមេដាបិតាយើងកាលនៅរស់ណោះកាលពីមុនមកនោះកាលឯគាត់នឹងនៅចាំយើងក្រែងលោខុសឆ្គាំឆ្គងរំលងទៅធ្វើបាបកម្មឯណានេះមួយនាំឲ្យមានកម្មមានពេលមានវេរាមានបាបមានអីជាប់ខ្លួនពេលនេះបងប្អូនកូនចៅនាំគ្នាបីត្រពមេដាបិតាសែងគាត់នឹងឲ្យផុតពីភុលបាបបានន័យទៅលើកឲ្យផុតឲ្យរួចផុតពីបាបកុំឲ្យមានបាបកុំឲ្យមានពៀមានវេរាអីទៅទៀតពីពេលមុនមកកូនចៅនឹងឯងម៉ែឲ្យធ្វើខុសឆ្គងដោយសារតែកូនបើអញ្ចឹងហើយពេលនេះកូនសុំលើកឲ្យផុតហ្នឹងគឺធ្វើបន់ជូនគាត់អញ្ចឹងគាត់សែងហ្នឹងបានន័យទៅពេលកូនចៅសែងហ្នឹងបានន័យទៅលើកស្ទួយមេដាបិតាហ្នឹងវិញម្ដងពីមុនមកធ្លាប់លើកមេកូនចៅឥឡូវពេលហ្នឹងកូនចៅហ្នឹងលើកមេដាបិតាវិញឲ្យផុតពីបាបអីចឹងទៅសូមទៀតជ្រាបសាធុសាធុអនុថែបកែមែនទាល់តែស៊ូជីកឬជីកគល់បានចេញគ្រាន់តែចម្លើយប៉ុណ្ណឹងក៏កំណាញ់ដែរអនុថែគេថាចំណងល្ងងឆោតចំណោតបញ្ញាចំណងតណ្ហាចំណាជីវិតចំណៃបតបជំនួយផ្លូវចិត្តស្ដាប់ធម៌គឺពិតជាបានដឹងដោយសារអនុថែនឹងបកែឆ្លើយប្រៀបធៀបមកឃើញថាត្រឹមត្រូវគេលើកមេដាបិតាឬក៏លីឬក៏សែងឲ្យផុតពីដីមានន័យថាមេដាបិតាធ្លាប់បីពោត្រូវយើងមិនដឹងប្រមាណម៉ឺនដងទេញោមជាពិសេសគឺអ្នកម្ដាយរបស់យើងគេថាម៉ែគឺជាមនុស្សដ៏សំខាន់ម៉ែដូចដួងច័ន្ទដួងសូរិយាម៉ែគឺចក្រវាលថ្នាលោកាម៉ែគឺសាស្តាជនលោកីម៉ែគឺគង្គាថ្លាស្រទន់ម៉ែគឺទឹកមុនគុណនិស័យម៉ែគឺធម្មជាតិប្រោះដងព្រៃម៉ែគឺជាស្បៃនៃសន្តិភាពម៉ែគឺទីប្រឹក្សាដ៏បវរម៉ែគឺជាទេវតាដ៏ល្អគ្មានគូប្រៀបម៉ែគឺព្រះអរហន្តរបស់បុត្រម៉ែសែនបរិសុទ្ធល្អអស្ចារ្យម៉ែគឺគ្រូពេទ្យចិត្តកាយាមិនអាចពណ៌នានៅគុណម៉ែចឹងម៉ែធ្លាប់បីពោត្រយើងតាំងពីតូចក្រូចឆ្មាពេលថ្ងៃនេះកូនមាននៅកតញ្ញូកតវិធីតាធមណពេកក្រៃលើកម៉ែលើកឪឲ្យផុតពីដីបច្ចៈអត្តន័យគឺយ៉ាងនេះឯងប៉ុន្តែឆ្ងល់ទៀតអនុថែឃើញខ្ញុំកណាបច្ចៈប៉ុណ្ណឹងតិចថាខ្ញុំកណាឈប់សួររួចខ្លួនមិនទាន់រួចខ្លួនទេឆ្ងល់ថាហេតុអីក៏ចាំបាច់ដាក់លើបោះសបុកណោបោះសបុកនៅពីមុខរំលេចភ្លើងភ្លើងពណ៌មានខៀវមានលឿងមានបៃតងមានកញ្ចាក់ជាក្បាច់ចម្លាក់ចេញពីសបកចេកឯងមើលទៅស្អាតត្មងប៉ុន្តែឆ្ងល់ថាចាំបាច់ដាក់នៅលើបោះសបុកធ្វើអីអនុថែប្អូនសូមឆ្លើយដាក់ឲ្យបានខ្ពស់សូមជ្រាបហេតុអីបានជាដាក់ឲ្យខ្ពស់សូមឆ្លើយឆ្លើយថាម៉េចទេដាក់ឲ្យខ្ពស់មិនបានដាក់ឲ្យខ្ពស់កុំឲ្យទៀបសូមជ្រាបកុំឲ្យទៀបហេតុអីកុំឲ្យទៀបសូមឆ្លើយមិនឲ្យទៀបគឺឲ្យខ្ពស់ហ្នឹងហើយមានល្មិចទៀតភ្លៀងហ្នឹងមិនព្រមមកទៀតត្រូវភ្លៀងហ្នឹងយូរហើយញោមបើវាមិនព្រមភ្លៀងភ្លៀងមកបន្តិចដូចឲ្យប្រោះព្រំពរជ័យអញ្ចឹងហើយក៏ឈប់ទៅលើកមេដាបិតាដាក់បោះស្បុងលើកឲ្យខ្ពស់យើងចង់និយាយថាលើកឲ្យខ្ពស់ហ្នឹងណាញោមលើកឲ្យខ្ពស់ហ្នឹងគឺដាក់ឋានសួគ៌ញោមពុទ្ធបរិស័ទឃើញទេពេលហ្នឹងគេនាំគ្នាធ្វើអីធ្វើបច្ច័យ4មានរបស់របរសម្ភារៈសពបែបយ៉ាងធ្វើបុណ្យក្នុងទីហ្នឹងចម្រើនបជនហ្នឹងគឺជូនមេដាបិតាហើយបើមេដាបិតាកាលណាបើយើងធ្វើបុណ្យចម្រើនបជនជូនគាត់ដូចយើងនឹងលើកគាត់ដាក់ឋានសួគ៌ពុទ្ធបរិស័ទដឹងហើយកាលណាបើគាត់មានបុណ្យហើយមិនទៅណាទេនរកប្រាតអសុរកាយដេរឆានអ្នកទៅកើតនៅក្នុងទីនោះលុះណាទៅមានបាប ចុះបើលោកឪពុកលោកម្ដាយយើងពេលនេះយើងធ្វើបន់ជូនគាត់ហើយបានន័យថាយើងនឹងឯងជូនគាត់លើកស្ទួយគាត់ឲ្យផុតពីបាបឲ្យផុតពីនរកឲ្យផុតពីប្រែតក្រែងលើមានបាបឆ្អេះឆ្អាបជាប់តាមខ្លួនដោយសារតែចិញ្ចឹមកូនពេលនេះកូនចៅធ្វើបន់ជូនហើយលើកឪឯងលើកម៉ែឯងឲ្យផុតដាក់លើបោះស្បុកហ្នឹងបានន័យថាដាក់ឋានសួគ៌ប្រគុណម្ចាស់សូមទានជ្រាប សាធុបដុខោហោសិអនុថេរៈអ្នកបកែមិនដឹងទៀតណាញោមដឹងថាលើកដាក់លើបោះស្បុកតំណាងឲ្យឋានសួគ៌គានុភាល័យប្របីប្រសើរដូចជានៅឋានត្រៃត្រឹងជាដើមពីដើមមានទេវតាតែ33ឯងប៉ុន្តែកូនចៅចេះតែធ្វើបន់ជូនម៉ែឪលើកម៉ែឪដាក់លើបោះស្បុកឥឡូវទៅកើតនៅឋានទេវតានឹងរាប់មិនអស់ឯឋានតាវតឹងមានប្រអិនសហសនេតភ្នែក1000ជាអ្នកមើលការខុសត្រូវនៅទីនោះឆ្ងល់ទៀតអនុថែលើកដាក់លើបោះស្បុកឲ្យមិនចាំបាច់ស្រោចទឹកសុំឆ្លើយ ឲ្យគាត់តិចសូមជ្រាប ហេតុអីបានជាឲ្យតិចសុំឆ្លើយ គាត់ក្តៅពេកសូមជ្រាប អនុថែឆ្លើយមករកជាការមិនទាន់បានចង់មានន័យថាបើសិនជាប្រៀបធៀបមកផ្លូវធម៌មានន័យថាម៉េចសុំឆ្លើយ ឆ្លើយរកកាមបានមិនចង់កាមរកអនុថែកាមមិនបានអ្នកណាគេយកសពោស្លៀកដដែលដដែលសក់ក៏គ្មានពុកមាត់គ្មានសបកភ្នែកក៏គ្មានទៅណាមកណាឃើញតែក្រហមឃើញតែមកកាផ្លេហ្នឹងស្លៀកពេលថ្ងៃយប់ឡើងបោកព្រឹកឡើងស្ងួតលើកយកមកស្លៀកវិញហើយបើអត់សក់អត់អីចឹងបានអីលយគេគេមានសក់គេវែកគេផាត់គេស្អីគេលាបថ្នាំអីណោះលយសងអីដល់ឯងមានស្អីអត់មានសក់អត់មានតបកភ្នែកញាក់ទៀតហ៎គុណដល់ងាកពនេតអីមកងាកងាកនេត្រាយបើកពនេតអីមកងាកបែញាក់អីគេគេធ្វើហើយលើកដាក់លើបោះស្បុកហើយគេស្រោចទឹកទឹកនឹងទឹកកោបទៅទៀតណាញោមមានន័យថាម៉េចទឹកនឹងសម្រាប់សម្អាតនៅគ្រឿងសៅម៉ងគ្រឿងស្មោកគ្រោកផងនានាដូចជាក្អែលដូចជាញើសអីធូលីដីផ្សេងផ្សេងយើងសម្អាតទៅឲ្យវាជ្រះតែអត្តន័យក្នុងធម៌លោកចង់និយាយថាក្រែងលើមេដាបៃតាមានបាបដោយសារកូនសម្លាប់ជីវិតសត្វបង្រត់បង្រាស់លក់ដូរភូតផកុហកបោកប្រាស់អ្នកដតីបំបត្តិគេមកចាប់ពីរចាប់មកកាក់ពីរកាក់មួយសេនពីរសេន100 200ដើម្បីណានាដើម្បីតែកូននាំឲ្យមានបាបកម្មពីវេរាពេលហ្នឹងកូនចៅគ្រប់គ្នានាំគ្នាសូមកម្មាទោសក្រែងលើមេដាបិតាមានកំហុសខុសឆ្គងមានបាបជាប់តាមខ្លួនអីនាំគ្នាស្រោចទឹកហ្នឹងគេតំណាងអញ្ចឹងហើយចាប់ផ្ដើមមកដេញគ្រឿងកោបបានន័យតើគាត់មានប៉ុនឲ្យគាត់មានសិលគ្រឿងកោបនឹងតំណាងឲ្យប៉ុនគ្រឿងកោបនឹងតំណាងឲ្យសិលគ្រឿងកោបនឹងតំណាងឲ្យសេចក្តីល្អដែលកូនចៅនឹងឯងគ្រប់គ្នាប្រសាបង្កើតទីចិត្តទីឆ្ងាយនាំគ្នាខ្វល់ខ្វាយចំណាយនៅទ្រព្យធនធានមានសទ្ធាធ្វើជូនមេដាបៃតាពេលនឹងឲ្យគាត់នឹងឯងមានប៉ុនជ្រះស្រឡះហើយនៅអំពើបាបអីចឹងទៅអានឹងអត្តន័យបានន័យថាគាត់កុំឲ្យមានបាបកម្មពេលវេលាជាមួយកូនអីកូនអត់យកទោសអត់យកបៃពីមេដាបៃតាមេដាបៃតាក៏មិនយកទោសបៃពីកូនដែរឲ្យគាត់មានប៉ុនមានកុសលអញ្ចឹងប្រគុណម្ចាស់ហើយលើកដាក់បោះស្បុកនឹងបញ្ជាក់ថែមទៅទៀតទៅចុះបោះស្បុកនឹងតំណាងឲ្យឋានទេវតាណាញោមកន្លែងខ្លះញោមឃើញហើយបោះស្បុកទៅដាក់រាប់ទៅឯត្រួតនឹង6ត្រួតតំណាងឲ្យឋានទេវតាទាំង6ជាន់ចាតមហារាជការរហូតដល់ឋានដេញខាងចុងបំផុតទៅណោះ6ជាន់ហ្នឹងណាពុទ្ធបរិស័ទអញ្ចឹងគេសែងមេដាបៃតាគេដាក់លើបោះស្បុកគេដោះជំរះដោយគ្រឿងកោបគ្រឿងសកលនៅវេរីផ្សេងផ្សេងហ្នឹងបានន័យថាកុំឲ្យគាត់មានបាបកម្មពេលវេរាហើយនាំគ្នាធ្វើបុណ្យជូនគាត់ឲ្យគាត់មានបុណ្យហើយលើកដាក់បោះស្បុកឲ្យគាត់បានឡើងទៅកាន់ឋានសួគ៌ដោយអំណាចបុណ្យកុសលហ្នឹងហើយអញ្ចឹងអត្តន័យខ្លីៗប៉ុណ្ណឹងមិនដឹងជាជ្រាបមិនជ្រាបយ៉ាងណាទេបើមិនជ្រាបទេភ្លៀងក៏វាមកទៅហើយ បើមិនជ្រាបទេជ្រាបអីដោយសារធម៌ទេជ្រាបដោយសារទឹកភ្លៀងទៅសូមជ្រាប កោសឡោអនុថេរៈអ្នកឆ្លាតមែនឆ្លើយមកត្រូវខ្ញុំកណាជ្រាបហើយទោះបីជាភ្លៀងមិនមកក៏ជ្រាបដែរឥឡូវចម្រើនបជនចប់មកវគ្គបន្តនៈកំអាលអនុថែចូលដល់ពាក្យថាដាពឹស្ដាដាដាមានន័យថាម៉េចពឹស្ដាមានន័យថាម៉េចសូមឆ្លើយ ថ្ងៃនេះលយសិនអ្នកតស៊ូឲ្យញោមស្ដាប់ធម៌ភ្លៀងប្រពេកប្របាច់ឲ្យលឹមល្មិចក៏ដោយមិនហ៊ានទៅណាចោលអាត្មាទេមិនមិនងើបទៅទៅណាឲ្យសញ្ញោសញ្ញោអាត្មាផងអាត្មាទៅដែរលយដែរកុំឲ្យថាកាន់ជើងតែមហាថែពេកភ្លៀងហ្នឹងដេចគុណហើយដាពឹស្ដាមានន័យថាម៉េចដាពឹស្ដាមានន័យថាគេធ្វើពិធីបុណ្យមួយដើម្បីឆ្លងឲ្យពីគ្រោះឆ្លងឲ្យផុតពីគ្រោះថ្នាក់ផ្សេងផ្សេងឬក៏ជាពិធីបុណ្យមួយដែលគេលើកយកនៅគម្ពីរព្រះអភិធម្មនឹងមកសូត្រឬក៏គេធ្វើដាពឹស្ដានឹងមានអត្ថន័យថាគេចង់តបស្នងសងគុណមេត្តាបិតារបស់គេនឹងក៏បានអត្ថន័យនឹងវែងឆ្ងាយណាស់ពីព្រោះថាអ្នកខ្លះទៅគេចង់បានឡើងបុណ្យឡើងស័ក្តិគេក៏ធ្វើបុណ្យដាពឹស្ដាមួយទៀតគេចង់ឲ្យអាយុជីវិតគេនឹងឯងកិច្ចផុតអំពីរឿងអពមង្គលដែលចូលមករុករៀនទន្ទ្រានដល់អាយុជីវិតក្រុមគ្រួសារគេក៏គេធ្វើនៅពិធីដាពឹស្ដាដល់ទៅមួយទៀតគេចង់សងគុណមេត្តាបិតាគេរួចគេក៏ធ្វើពិធីបុណ្យដាពឹស្ដាអត្ថន័យនឹងវែងណាស់ច្រើនណាស់ខ្ញុំកណាលើកតែប៉ុណ្ណេះទេប្រគេនប្រគុណម្ចាស់សូមទានទទួល សាធុទទួលហើយអនុថែដោយអនុថែបានបញ្ជាក់ញាតិញោមពុទ្ធបរិស័ទបានជ្រាបបណ្ដាពឹស្ដាដូចជានិមន្តប្រសង់មកសម្ដែងអភិធម្មដែលលោកសោតអភិធម្មមាន7គម្ពីរពពុទ្ធទ្រង់ប្រោះពុទ្ធមេត្តានៅឋានតាវតឹងហើយចំណែកប្រោះពុទ្ធបិតាដោយការរាប់បាតបានន័យតែសងគុណម្ដាយគឺដាពឹស្ដានិមន្តលោករាប់បាតគឺសងគុណឪពុកចប់ពាក្យដាពឹស្ដាមួយវគ្គទៀតហើយអនុថែប្អូនហើយនៅសល់តែមួយវគ្គទៀតទេចប់ហើយវគ្គចុងក្រោយពាក្យថាបច្ច័យ4បច្ច័យបច្ច័យមានន័យថាម៉េចហើយបច្ច័យ4នោះ4នោះអ្វីខ្លះអនុថែសូមឆ្លើយ លៀងរាំងទៀតហើយឆ្លើយចូលឆ្លើយឡើងទៅមិនព្រមអាត្មាចប់មែនយ៉ាងភ្លៀងនេះខ្លាំងតិចទៀតសង្ខេបខ្លីចប់បាត់បច្ច័យគ្រឿងអាស្រ័យដល់4នឹងចំនួន4បច្ច័យ4គ្រឿងអាស្រ័យនឹងមានចំនួន4សូមជ្រាប សាធុបច្ច័យ4គ្រឿងអាស្រ័យមានចំនួន4សូមជ្រាប4នឹងជ្រាបតអនុថែមមហាថែមមិនទាន់ជ្រាបទេអនុថែមបាច់ភ័យភ្លៀងខ្លាំងទេភ្លៀងខ្លាំងយ៉ាងណាក៏មិនអីមើលញោមពងទល់ទល់នឹងមានន័យថាកន្លែងយើងនឹងអត់តទឹកទេបើតទឹកតទឹកតែកន្លែងទៀបកន្លែងខ្ពស់មិនអីអនុថែកុំភ័យបើចង់ឲ្យជ្រាប4យ៉ាងនោះអ្វីខ្លះសូមឆ្លើយ ទី1ចៃវរៈទី2បណ្ឌបាតទី3សេនាសនៈទី4គិលានភេសជ្ជៈសូមទទួល ទទួលតអនុថែខ្ញុំកណាទទួលមិនទាន់បានទេចៃវរៈបណ្ឌបាតសេនាសនៈគិលានភេសជ្ជៈមិនដឹងភាសាអីស្ដាប់ទៅអត់យល់សង្ស័យតែភាសាបាលីក៏មិនដឹងហើយបាលីនឹងខ្ញុំកណាមិនសូវច្បាស់បើបាលីដាក់ប្រឡាក់ដីច្បាស់ជាងបើអញ្ចឹងសអនុថែប្រែសូមនិមន្ត តិចគុណហើយមើលពាក្យហ្នឹងបើសិនជាកណាសួរដោយគុណវិញដោយគុណចេះប្រែអត់ ហើយបើតែគុណប្រែបានប្រែថាម៉េចមើលសាកបន្តិចមកមើលសុំអារតនី អេឲ្យប្រែមកទៀតបើថាបាលីមិនសូវច្បាស់ទេឲ្យប្រែអនុថែហ្នឹងបរិញ្ញាបត្របាលីសំស្ក្រឹតស្រាប់ហើយដល់ពេលប្រែមកអ្នកបរិញ្ញាបត្របបាលីសំស្ក្រឹតដូចមិនសូវហ៊ានអនុថែមើលអនុថែប្រែមកមើលបើថាតលថាតលសំណុកខ្ញុំកណាប្រែហើយបើមិនតលសុំនិមន្តប្រែសុំឆ្លើយ តលមិនជ័យវរៈគ្រឿងស្លៀកគ្រឿងពាក់គ្រឿងបិទគ្រឿងបាំងរូបរាងកាយបណ្ណបាតគ្រឿងហូបគ្រឿងចុកគ្រឿងបញ្ចុះគ្រឿងច្រាស់គ្រឿងកដាលទ្រូងដល់ទៅសេនាសនៈកន្លែងជ្រកកោនកន្លែងស្នាក់នៅដល់ទៅកលៀនភេសជ្ជៈថ្នាំកែរោគវិទ្យាសាស្ត្របុរាណសម័យតាំងពីបារាសេតមុលអីនឹងជាដើមនឹងគេហៅថាគ្រឿងអាស្រ័យទាំង4ដែលខ្ញុំកណាបានប្រែសូមជ្រាប សាធុអនុថែអ្នកប្រែមកត្រូវហើយមិញប្រែចំពាក្យសត្វតិរិឆានខ្លះទៀតបោះគោច្រាស់ហ្នឹងមន់ចឹងមន់គោក៏បីតម្រៃសេះកដោប្រមេះកដោប្រេងក៏ត្រូវការបច្ច័យ4ដើម្បីរស់ដែរញោមបណ្ណបាតតបច្ច័យឃើញអនុថែប្រែអំបាញ់មិញហ្នឹងមិនសម្រាប់ញាតញោមទាំងអស់គ្រឿងហូបគ្រឿងចុកនិងញាតញោមបើលោកគេហៅឆាន់បើស្ដាច់គេហៅសោយបើញាតញោមគេហៅហូបពិសាកុមារកុមារាកុមារីគេហៅស៊ីឬក៏ញ៉ាំប៉ុន្តែញោមខ្លះចាស់ហើយនៅញ៉ាំទៅទៀតណាអាញ៉ាំហ្នឹងពាក្យគេទំយើកូនក្មេងកូនកូនមកញ៉ាំដល់ពេលញោមហ្នឹងជួនកាលម៉ែញ៉ាំបាយមានអញ្ចឹងដែរចឹងបញ្ជាក់ពីគ្រឿងហូបនេះមានពពួកសត្វតិរិឆានក៏ចេះហូបដូចយើងប៉ុន្តែគេហៅថាស៊ីឬក៏ច្រាស់ឬក៏បោះឬបញ្ចុះកដាលដើមទ្រូងដោយអនុថែបញ្ជាក់អំបញ្ញមិញហ្នឹងមិនមែនភាសារបស់មនុស្សទេភាសាសត្វប៉ុន្តែអនុថែប្អូននឹងចេះគ្រប់បែបយ៉ាងទាំងអស់ខ្ញុំកណាហ្នឹងនៅតែមិនទាន់អស់សំណួរមិនទាន់អស់សំណួរមិនទាន់អស់ឆ្ងល់ខ្ញុំហេតុអនុថែអ្នកបួសរស់ក្នុងអារាមពងវាចាកាមតាមបចិនស្រីជាយាមសិក្សាទាំងយប់ទាំងថ្ងៃរៀនធម៌វិន័យអញ្ចឹងបានจะចេះហ្នឹងបើចេះហើយសូមបញ្ចេញចំណេះខ្ញុំកណាសួរទៀតណាសួរថាពាក្យថាបច្ច័យ4បុណ្យបច្ច័យ4ហ្នឹងអ្នកណាធ្វើមុនគេអនុថែសូមឆ្លើយអ្នកធ្វើមុនគេអ្នកដបងគេបំផុតសូមជ្រាបធ្វើមុនគេដបងគេដបងគេមុនគេដបងគេនោះអ្នកណាសូមឆ្លើយអ្នកដបងគេនឹងមនុស្សសូមជ្រាបអាដបងគេមនុស្សឆ្លើយដោយអត់ឆ្លើយមនុស្សនោះឈ្មោះអីសូមឆ្លើយឈ្មោះដោយម្ដាយគាត់ដាក់ឲ្យយើងសូមជ្រាបម្ដាយគាត់ដាក់ឲ្យនឹងថាម៉េចសូមឆ្លើយទេអ្នកជំរឿនទេអីម្ដាយដាក់ឲ្យឈ្មោះថាវិសាខាសូមជ្រាបវិសាខានឹងនៅណាសូមឆ្លើយនៅណាវិសាខានៅណានៅទៅសូមជ្រាបនេះអនុថែនៅណានៅទៅញាតិញោមពុទ្ធបរិស័ទទាំងអស់ធ្លាប់ស្គាល់លោកយាយវិសាខាហើយកំពូលលើបាសិកាទាំងឡាយផ្នែកធ្វើទាននិងអ្នកធ្វើបច្ច័យ4មុនគេឥឡូវអនុថែបានឆ្លើយមកឃើញថាត្រឹមត្រូវល្អណាស់ចុងក្រោយឲ្យអនុថែប្អូនលើករឿងរ៉ាវអានិសង្សម្ចាស់ដើមទានប្រធានដើមបុណ្យធ្វើថ្ងៃនេះទាំងក្នុងស្រុកទាំងក្រៅស្រុកក្នុងស្រុកនឹងមានន័យថានៅឯភូមិព្រៃសឡៅឃុំតពាំងព្រះស្រុកព្រៃឈរខេត្តកំពង់ចាមនឹងក្នុងស្រុកក្រៅស្រុកគឺញាតិញោមនៅប្រទេសបារាំងពាក្យថាស្រុកស្រុកនឹងញោមមកពីកន្លែងនឹងកន្លែងកប់តងសុកបានគេហៅស្រុកនោះ អញ្ចឹងបានជាញាតិញោមពុទ្ធបរិស័ទទៅប្រទេសទី2ទី3បារាំងអង់គ្លេសកាណាដាអូស្ត្រាលីនៅតែនឹកស្រុកព្រោះនឹកសំណោះកលែងកប់តងសុកចឹងបានជាមានពាក្យចាស់លោកជេអាត្មាមិនប្រកបញាតិញោមឲ្យចេះជេប៉ុន្តែធ្លាប់គាត់ជេគាត់ជេថាចោលស្រុកអាចោលស្រុកមានន័យថាទៅអត់ស្គាល់ស្រុកទេមានន័យថាបើមានប្រពន្ធទៅនៅតែខាងប្រពន្ធនឹងរហូតចាស់គាត់ជេមានន័យណាញោមពាក្យចាស់ជេថាចោលស្រុកនឹងមានន័យទៅហើយចោលស្រុកហើយមានចូលស្រុកនៅខាងប្រពន្ធរហូតប៉ុន្តែញាតិញោមពុទ្ធបរិស័ទនៅបារាំងហ្នឹងគឺអត់ចោលស្រុកទេនៅតែនឹកឃើញស្រុកចឹងញើបច្ច័យលុយកាក់ប្រាក់កាសថវិកាឲ្យកូនក្មួយបងប្អូននៅឯស្រុកខ្មែរហ្នឹងចាត់ចែងនិមន្តប្រសង់ទេសនាដាពឹសស្ដា7មេទទួលទានហែហោមអមដំណើរកក្រឹកកក្រែងអឡារឹកជាទីបំផុតនឹងឈ្មោះថាញាតិញោមពុទ្ធបរិស័ទនឹងល្អប្រសើរប្រពៃជាអ្នកកាន់នៅពុទ្ធសាសនាគឺមិនចោលស្រុកទេហើយមនុស្សយើងបានជានឹកស្រុកហ្នឹងមកពីកន្លែងហ្នឹងកន្លែងកប់តងសុកទៅណាមិនឆ្ងាយទេញោមនឹកសំណោះជានិច្ចត្មងញោមជាពិសេសពេលរដូវភ្លៀងធ្លាក់ធ្លាក់ចំណូលគេហៅថាភ្លៀងធ្លាក់ទឹកកាត់ក្អាត់ស្រែកយំអាសូររូបខ្ញុំកើតជាក្អាត់មិនបានធ្វើបន់ព្រោះជាសត្វលំបាកពេកក្តាត់ក្រៃណាស់ណាវាសនាយើងបានល្អប្រសើរប្រពៃក្នុងភពផែនដីឃើញពន្លឺបសូរិយារះថ្លាត្រចង់បញ្ចេញរស្មីពណ៌មាសភ្លឺអោភាសមកលើភពផែនដែនព្រឹទ្ធពីនៃទឹកដីស្រុកព្រៃពុទ្ធសាសនាបានធ្វើបន់ធ្វើទាននោះអញ្ចឹងបានជាចាស់ហ្នឹងលោកបញ្ជាក់ថាកុំឲ្យចោលស្រុកណាញោមតែចោលស្រុកនឹងចាស់លោកជេរត្រូវហើយមួយទៀតជួនកាលជេរថាអាមិនដឹងទិសអាមិនដឹងទិសហ្នឹងទិសខាងកើតហ្នឹងគឺដឹងគុណមេដាបៃតាគឺខាងទិសខាងត្បូងហ្នឹងដឹងគុណគ្រូបាអាចារ្យទិសខាងលិចហ្នឹងគឺគោរពស្រឡាញ់ភរិយាស្វាមីទិសខាងជើងហ្នឹងគឺទទួលបដិសន្ធារកិច្ចចំពោះមិត្តទិសខាងលើសមណៈព្រាមទិសខាងក្រោមខ្ញុំបំរើទិសមាន6ហ្នឹងដល់ចាស់ជេរថាមិនដឹងទិសហ្នឹងគឺអត់ដែលចេះដឹងទិសឯណាទេមិនដឹងម៉ែមិនដឹងឪមិនដឹងគ្រូមិនដឹងប្រពន្ធមិនដឹងកូនមិនដឹងអ្នកកំសត់កំរមិនដឹងថាអ្នកខ្ពង់ពោះមានប្រសង់ជាដើមអត់ដឹងទេអញ្ចឹងចាស់ចាស់ជេរហ្នឹងសិតតែប្រកបអត្តន័យណាញោមឥឡូវកុំឲ្យចាស់ចាស់ហ្នឹងប្រកបអត្តន័យយូរពេកអនុថែបកុលតួនាទីភរៈភ្នាក់ងារឲ្យអនុថែប្អូនលើកយកពីអានិសង្ឃម្ចាស់ដើមទៀនប្រធានដើមបុណ្យធ្វើថ្ងៃនេះមានន័យយ៉ាងណាខ្លះក៏សូមពឹងពរអនុថែឲ្យបញ្ចប់ពធទេសនាតែម្ដងសូមរតនានិមន្តលឺនៅញោមលោកថាឲ្យបញ្ចប់ធម៌តែម្ដងទៅបើអាត្មាលើកខ្លីបញ្ចប់ធូញោមក៏ធូអាត្មាក៏ធូមានបបាយថ្ងៃនេះបងប្អូនកូនចៅក្រុមគ្រួសារទាំងបកើតទាំងប្រសាមានសទ្ធាជ្រះថ្លានៅគុណដល់មេត្តាបិតានាំគ្នាធ្វើបច្ច័យ4ជូនដល់គាត់ធ្វើចម្រើនបជនជូនដល់គាត់បរិច្ចាគច្រាក់ចាយចំណាយនៅទ្រព្យធនធានមានសទ្ធាជ្រះថ្លាធ្វើពេលនឹងញាតិញោមក្នុងស្រុកក្នុងភូមិរបងជាមួយនឹងក៏ខំប្រឹងចូលរួមខ្វល់ខ្វាយចំណាយទ្រព្យធនមួយចំនួនធំចូលរួមក្នុងបុណ្យនឹងដែរឲ្យផលតបស្នងសងឲ្យយើងអ្នកធ្វើវិញទៅយ៉ាងម៉េចដែរពុទ្ធបរិស័ទទាំងឡាយកាលណាបើយើងចេះនឹកលឹកឃើញមេត្តាបិតាយើងគាត់រស់នៅនេះល្អណាស់បាននឹកឃើញដល់គាត់ហើយខំប្រឹងធ្វើបុណ្យធ្វើទានជូនគាត់នេះជាកិច្ចល្អប្រពៃជាទីបំផុតញោមដឹងហើយថាបើសិនជាយើងនាំគ្នាមិនបញ្ញាបញ្ញាតបស្នងសងគុណមេត្តាបិតាយើងទេហើយដល់គាត់ស្លាប់បាត់បង់ជីវិតទៅហើយបានយើងនឹកដល់គុណគាត់អានឹងអត់សូវល្អទេណាពុទ្ធបរិស័ទអារឿងកិច្ចតបស្នងសងគុណដែលល្អបំផុតគឺមេត្តាបិតាយើងកំពុងតែរស់នៅហើយបើស្លាប់បាត់បង់ជីវិតទៅហើយឬក៏ថាគាត់នឹងកាន់តែចាស់ទរុនទរានឹងមែនតើហើយបានដឹងគុណគាត់អានឹងអត់ល្អទេកុំឲ្យដូចបរោះម្នាក់ឯណោះរស់ នៅជួបជុំម្ដាយជាមួយម្ដាយកាលដែលនៅតូចនឹងមេដាខំไปប្រឹងនឹងបញ្ជូនកូនឲ្យកូនទៅរៀនក៏ប៉ុន្តែមានបានទៅរៀនសូត្រអីតាមសាលាជាមួយគ្រូអីនឹងអត់ទេពុទ្ធបរិស័ទរហូតដល់ទៅគ្រូនឹងមកប្រាប់ថាយាយហើយយាយកូនយាយនឹងអត់មានទៅរៀនទៅសូត្រអីទេអត់ដែលឃើញចូលសាលាអីទេហើយយាយមិននៅប្រើឲ្យកូនចៅនៅតែផ្ទះមិនព្រមធ្វើទៅរៀនទៅអីទេម្ដាយឯនោះក៏ប្រាប់ទៅអោគ្រូអើយខ្ញុំមិនដែលបានឲ្យកូននឹងនៅផ្ទះជួយធ្វើកិច្ចការអីនឹងអត់ទេឲ្យទៅរៀននឹងរាល់តែពេលរាល់តែថ្ងៃបានគាត់ប្រាប់ទៀតថាសុកចិត្តតែដេញពិបាកយ៉ាងណាក៏ដោយខ្ញុំសុកចិត្តធ្វើកិច្ចការសពបែបយ៉ាងដើម្បីឲ្យកូននឹងបានទៅរៀនមិនឲ្យកូនល្ងិតល្ងងខ្លៅដូចខ្ញុំទេដល់និយាយពីកូននោះញោមពុទ្ធបរិស័ទមានអីទៅសែបគប់ជាមួយបងធំបងតូចជាមនុស្សខូចគេស្អប់ពើមក្នុងសង្គមអត់បានចូលរៀនសូត្ររហូតដល់ថ្ងៃមួយទៅណាញោមកូនយាយនឹងឯងឈ្មោះថាបាំងសាក់មាននំថ្ងៃមួយលឺល្បីល្បាញតែមានស្រុកមួយឈ្មោះខៃណាមានគ្រូល្បីល្បាញដែលគេហៅថាសម័យយើងចាក់សាក់មុនគុំឯកាប់មុតដុតឆេះអញ្ចឹងណាញោមកូននឹងបាសាក់មាននំហ្នឹងក៏ចង់ទៅរៀននៅស្រុកនោះត្រឡប់ពីជួបជុំមិត្តភ័ក្តិមកដល់ផ្ទះប្រាប់ម៉ែម៉ែរៀបចំបង្វិចខោអាវស្បៀងគ្រឿងសម្ភារៈអីផ្សេងផ្សេងឲ្យកូនមកកូនទៅហើយម៉ែនោះសួរទៅណាទៅស្រុកខៃណាទៅរៀនវិជ្ជាអាយុវែងម៉ែប្រាប់ថាអូកូនហើយតាំងពីម៉ែកើតមកមិនដែលឮស្រុកខៃណានឹងទេមិនដឹងស្រុកខៃណានឹងឯណានៅឯណាទេកូនកូនកុំទៅកូនម្យ៉ាងទៀតយើងរស់នៅជួបជុំតែម៉ែពីរអ្នកនឹងកូនដូចតែលើកញីឈ្មោលចុះបើម៉ែនៅម្នាក់ឯងកូនចុះចោលម៉ែទៅទៅឲ្យម៉ែនឹងសង្ឃឹមអីទៀតម្យ៉ាងទៀតទោះបីពិបាកយ៉ាងណាក៏ដោយម៉ែសុខចិត្តរ៉ាប់រងដើម្បីចិញ្ចឹមកូនមិនឲ្យកូនពិបាកទេម៉ែអាចចិញ្ចឹមកូនបានកុំទៅណាកូនកូនអត់ទេខ្ញុំទៅរៀបចំស្អីៗមកឲ្យខ្ញុំមកទោះបីម៉ែវយ៉ាងណាណាញោមបាសៈមេនំនៅតែជជែករឹងរូសដើម្បីទៅស្រុកខៃណារៀនវិជ្ជាអាយុវែងរហូតដល់ម៉ែនឹងមើលទៅខាត់មិនស្ដាប់សោះអញ្ចឹងទៅខំប្រឹងរៀបចំអាខោអាវផងទៅរកលុយអាដៃសៀននៅអញ្ចឹងវិញនៅអាដៃជីប្រមាណអជីកមាណផងយកមកឲ្យកូនម៉ែនឹងហុចឲ្យកូនទៅទាំងដៃនឹងឯងញីញ័រដោយសារគាត់ចាស់ខ្លាំងពេកអញ្ចឹងទៅកូននៅកំហុសម៉ែឯងគ្រាន់តែលុយប៉ុណ្ណឹងចង់ឲ្យខ្ញុំផងហ៎ខ្ញុំកូនម៉ែឯងចុះបើលុយហ្នឹងម៉ែឯងមិនមែនឲ្យអ្នកដទៃទេណាឲ្យខ្ញុំដែរខ្ញុំទៅរៀនវិជ្ជាអាយុវែងឲ្យខ្ញុំហ៎ញីញ័រប៉ុណ្ណឹងចង់ឲ្យដែរកំហកំហាក់ទៅឲ្យម៉ែនឹងថែមទៀតម៉ែនោះស្រឡាញ់កូនពេកចង់ឲ្យកូនទៅឆ្ងាយទេចាប់ជើងកូនចាប់ដៃកូនកូនឲ្យកុំទៅណាកូនកុំកុំកុំទៅចោលម៉ែកូនទៅស្រុកគេចុះបើសិនជាកូនកើតជំងឺមានគ្រោះថ្នាក់អីទៅណាមើលកូនណាថែរក្សាកូនកូនកុំទៅណាកូនឯនោះនៅតែទៅទល់បានកត្រាក់ដៃនឹងឯងពីជាពីម៉ែម៉ែនោះរហូតដល់ទៅញោមពុទ្ធបរិស័ទដួលសន្លប់បាត់បង់ស្មារតីលើផែនដីទៅគាត់យំសោកសំណោះអឡោះអាល័យទៅអោកូនហើយកូនបើម៉ែអញស្លាប់ទៅទៅឲ្យណាណាមើលថែរក្សាកូនបើកូនទៅរកស៊ីផ្លូវឆ្ងាយមានអ្វីទៅមាននរណាជួយកូននៅយំបោកខ្លួននៅផែនដីនឹងទៅមនុស្សម្នាក្នុងស្រុកក្នុងភូមិគេអាណិតទៅគេជួយកោះចោលគេជួយគក់ច្បាច់ដឹងខ្លួនឡើងវិញទៅនិយាយពីបាសៈមេនុពុទ្ធបរិស័ទទៅរកវិជ្ជាអាយុវែងទៅរៀនមិនដឹងថាគ្រូនឹងនៅឯណាអបាយដែលនំចំណីលុយកាក់ប្រាក់ម៉ែដាក់ទៅឲ្យនឹងវាចិត្តអស់ទៅទៀតនៅតែមិនឃើញគ្រូដែលអាចបង្រៀនដល់ខ្លួនបានចូលទៅក្នុងវត្តមួយទៅដល់អញ្ចឹងមានប្រសង់មួយអង្គលោកកំពុងតែសម្ដែងធម៌និយាយពីបុគ្គល4ពួកទី1កូនចៅមិនគោរពមេដាបិតាទី2សិស្សសាលាមិនគោរពគ្រូបាអាចារ្យហើយដល់ទី3ប្រជាពលរដ្ឋមិនគោរពស្ដេចដល់ទីបញ្ចប់សាវករបស់ពុទ្ធមិនគោរពបរិបត្តិទៅតាមឱវាទរបស់ព្រះអង្គបាសៈមាននុពុទ្ធបរិស័ទគ្រាន់តែឮព្រះអង្គលោកនិយាយចុះនឹកសង្ស័យថាប្រហែលជាព្រះអង្គនឹងហើយដែលអាចបង្រៀនអាយុវែងដល់ខ្លួនបាននោះក៏វិញប្រវត្តិដើរទៅរកប្រធេរៈទៅដល់ហើយក៏ទម្លាក់បង្វិចដាក់មកខាងថ្វាយបង្គំលោកសួរថាបពិតប្រគុណម្ចាស់ដល់ចម្រើនហើយតើប្រគុណម្ចាស់នឹងឬដែលអាចបង្រៀនវិជ្ជាអាយុវែងដល់មនុស្សម្នាគ្រប់គ្នាបាននោះលោកក៏ថាអ្នកឲ្យអ្នកអាចបង្រៀនវិជ្ជាអាយុវែងដល់អ្នកបាននោះព្រះអង្គបរិនិព្វានបាត់ទៅហើយតែណាឲ្យអ្នក កុំថប់ចូលអ្នកត្រឡប់ក្រោយសាដានវិលទៅលំនៅកាន់ទីឋានរូបអ្នកនឹងបានជួបព្រះអរហន្តារីព្រះអរហន្តរបស់អ្នកចូលអ្នកចាំជាក់មើលនរណាសោកស្បែកជើងខុសគូគ្នាវាអ្នកនឹងឯងអាចបង្រៀនវិជ្ជាអាយុវែងដល់អ្នកបានរួចលោកក៏សម្ដែងពីគុណមេត្តាបិតានឹងយ៉ាងក្បោះក្បាយបាសៈមនុស្សហាក់ដូចជាភ្ញាក់ខ្លួនព្រឺតនឹកឃើញតម៉ែមានគុណធ្ងន់ណាស់ខំប្រឹងចិញ្ចឹមបីបាច់ថែរក្សាកូនងាកមករកបង្វិចស្ពាយហើយអាងនឹងសួរប្រធេរៈទៅវិញក៏លោកបាត់ពីទីនោះទៅក៏ធ្វើដំណើរនឹកឃើញដល់ម៉ែនឹកឃើញតែមានតែម៉ែទេជាព្រះដែលកូនចៅនឹងឯងគោរពសំពះទៅមានដៃជះមានរិទ្ធមានបនបារមីចឹងទៅញោមពុទ្ធបរិស័ទក៏នឹកដល់ម៉ែខំប្រឹងធ្វើដំណើរមកផ្ទះវិញបាសៈខំដើរស្ទើរហោះផ្លោះម្ដងម្ដងដើរផងរត់ផងដោយចិត្តចង់នឹកឃើញដល់ម្ដាយដោយខ្លួនបោះបង់ទឹកភ្នែករលោងសង្វេគប្រាននឹកឃើញពាក្យពេចន៍បថេរាដែលលោកទេសនាទាំងប៉ុន្មាននឹកឃើញលោកថាកូនសមានមិនចេះប៉ាន់ស្មានគុណម៉ែឪម៉ែឪចិញ្ចឹម10 20ឆ្នាំកូនបានធ្វើកម្មគេអាស្រូវចុះចេញពីផ្ទះបាត់ភ្លាមទៅទៅឲ្យម៉ែឪសង្ឃឹមអ្វីរឿងទុករឿងនេះស្តុកលែងចរចាថ្លែងពីមេដាននៅឯឋានតាំងតែពីកូនចេញចាអាត្មាមករំខានក្នុងចិត្តឥតលហែលហើយមិនដែលឃ្លានស្រេកដេកកងដៃអស់ច្រើនខែថ្ងៃកម្លាំងស្បោយគិតថាអស់អោកូនអញហើយម្លេះហើយសំកូនលំបាកកាយហើយស្រុកខៃណាលឺតែឈ្មោះមិនដឹងស្រុកនោះនៅចិត្តឬឆ្ងាយគិតទៅគិតទៅគ្មានរសាយកូនឲ្យទ្រូងម្ដាយសែនវេទនាក្រំគ្រាដោយសារតែគិតព្រួយបារម្ភចិត្តនឹងឯងនឹកទៅដល់កូនកូននៅនោះមកដល់ផ្ទះដាក់ហៅម៉ែម៉ែម៉ែសូមបើកទ្វារយាយចាស់ក្រំតែលឺសំឡេងប្រប៉ុណ្ណោះហាក់ដូចជានឹកឃើញតែប្រហែលជាកូនប្រុសហើយប៉ុន្តែគាត់មិនហ៊ានបើកទ្វារចាំស្ដាប់សម្ដីម្ដងទៀតចុះបាសៈថាម៉ែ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 បើកទ្វារម៉ែយាយបើកទ្វារក្រាក់ឡើងឃើញកូនប្រុសតែអញអណើអណើកូនអញទៅតាអោកូនប្រុសទាញអាវពាក់ខុសធ្នេចេញក្រៅទុះចុះចាក់ក្រែទាំងសឿងមើងសោកតំណប់ជើងចរចេញទៅឲ្យឆ្វេងច្រកអាស្ដាំអាស្ដាំនឹងឯងច្រកឲ្យឆ្វេងពាក់អាវនឹងឯងខុសគេធ្នេត្រឡប់ចេញក្រៅចឹងទៅក៏ឃើញតកូនអោកូនឲ្យកូនម៉ែសប្បាយចិត្តណាស់ម៉ែត្រេកអរខ្លាំងណាស់នៅពេលដែលឃើញកូននឹងឯងត្រឡប់វិញកូនឯណោះឃើញម៉ែភ្លាមពុទ្ធបរិស័ទក៏យំបោកខ្លួនអឡោះអាល័យទៅអោម៉ែកូនបានធ្វើកំហុសខុសធ្ងន់ធ្ងរទៅលើម៉ែខ្លាំងណាស់ធ្វើបាបម្ដាយធ្វើឲ្យម្ដាយនឹងឯងរកទុកទោសដោយសារតែកូនលំបាកទាំងផ្លូវកាយនឿយណាយទាំងផ្លូវចិត្តថែមទៀតកូនដឹងកំហុសហើយចាប់ពីពេលនោះទៅពុទ្ធបរិស័ទបាសៈក៏ដឹងទោសកំហុសដោយខ្លួននឹងឯងធ្វើការឆ្គាំឆ្គងទៅមេដារបស់ខ្លួនហើយក៏លិតជង្គង់នឹងឯងបត់ជើងលើកដៃនឹងឯងសុំកម្មាទោសម្ដាយលើកដៃឡើងបណ្ណំដោយការគួសមសំពះម្ដាយម៉ែអើយកូនសុំទោសផងទាំងឡាយសុំឲ្យអ្នកម្ដាយអត់ទោសាខ្លួនកូនមានទោសខុសធ្ងន់ណាស់ទៅលើលោកម្ចាស់អរហន្តាមិនបានបូជាដល់ជាដោយចេតនាគោរពមេដាដល់ឥឡូវដោយហេតុមកពីកូនគុំពីរឿងរ៉ាវរੂលរៀលបណ្ដាលទៅជាកូនអកតញ្ញូដើរខុសផ្លូវមើងងាយម៉ែឪនៃអាត្មាមួយថ្ងៃមួយថ្ងៃគិតតែយកចិត្តមិត្តសម្លាញ់ស៊ីចុករកឆ្ងាញ់ឈ្ងុយពិសាកំហែងទាប្រាក់ពីមេដាទៅទិញបាយស្រាចែកភឿនផឹកស៊ីឆ្អែតកាលណាបាត់ពីផ្ទះទុកឲ្យម៉ែចាស់រែកដងទឹកពុះអូសដាំបាយរាល់ល្ងាចព្រឹកឲ្យកូនវាយរឹកលើសចវាយខុសត្រូវម៉ែឪស្ដីបដៅកូនតាំងមួម៉ៅក្តៅកាហាយកំហកំហែងស្ដីថាឲ្យម្ដាយមិនខ្ចីស៊ីបាយទាត់ទាំងចានឆ្នាំងអោម៉ែអើយទើបតែពេលនេះទេកូនដឹងតាម៉ែនេះមានគុណឪនេះមានគុណធ្ងន់ធ្ងរធ្លាប់បានចិញ្ចឹមបីបាច់ទំនុកបំរុងដល់កូនកូនអត់បានអត់ដែលបាននឹកគិតទេអត់ដែលមានឆ្ងល់អត់ដែលមានសួរថាម៉ែម៉ែម៉ែឯងពិបាកទេម៉ែកាលដែលកូននឹងឯងនៅក្នុងផ្ទៃម៉ែមានពិបាកទេម៉ែកាលដែលកូននឹងឯងកើតជំងឺម៉ែខំថែទាំម៉ែខំត្រាប់ប្រឹងតាមពេទ្យតាមមកគេដេកនឹងឯងក្នុងពេលយំងងឹតសសូនសំគេដេកស្ងាត់ស្រុកងាត់ភូមិយ៉ាងណាក៏ដោយម៉ែខំប្រឹងកាប់ភ្លៀងកាប់គោកាប់មេឃនឹងឯងកំពុងតែបង្អល់នៅភ្លៀងកូនអត់ដែលបានសួរម៉ែតម៉ែពិបាកទេម៉ែកាលដែលកូនកើតនៅជំងឺកើតតែកូនកាលដែលកូនទៅស្រុកឆ្ងាយនឹងឯងម៉ែពិបាកប៉ុណ្ណាខ្វល់ប៉ុណ្ណាព្រួយចិត្តនឹងឯងប៉ុណ្ណាកូនអត់ដែលបានសួរទេទើបតែពេលនឹងទេកូនបានដឹងតម៉ែនេះឯងមានគុណគុណណាស់ក្នុងការចិញ្ចឹមបីបាច់ទំនុកបំរុងដល់កូនគាត់ក៏កូននឹងឯងសុំកម្មាទោសម៉ែម៉ែនឹងក៏ប្រាប់ថាអោកូនហើយម៉ែណាដែលមិនស្រឡាញ់កូនម៉ែណាដែលមិនពេញចិត្តចំពោះកូន ម៉ែត្រេកអរខ្លាំងណាស់សប្បាយខ្លាំងណាស់នៅពេលដែលកូនចុះចេញពីផ្ទះទៅឥឡូវកូនត្រឡប់មកវិញនៅពេលដែលកូនខ្សែគប់ជាមួយបងធំបងតូចពេលព្រឹកឡើងបាត់យប់កដាលអាត្រៀនបានកូនវិលត្រឡប់មកផ្ទះវិញឥឡូវកូនឈប់ខ្សែគប់ជាមួយបងធំបងតូចកូនលែងប្រព្រឹត្តធ្វើនៅទង្វើដែលសង្គមគេស្អប់ខ្ពើមទៀតហើយឥឡូវកូនមកជួបម៉ែហើយម៉ែសប្បាយចិត្តណាស់ប៉ុន្តែកូនឲ្យពេលនេះម៉ែដូចជាតឹងទ្រូងចង្អៀតចង្អល់ប្រហែលជាមិនអាចរស់នៅជួបជុំជាមួយកូនតទៅទៀតបានទេប្រហែលជាអាចនឹងត្រូវស្លាប់ហើយម៉ែនោះបាសាកនទៅលឺបប៉ុណ្ណោះពុទ្ធបរិស័ទធ្វើឲ្យបេះដូងនឹងឯងញាប់ញ័ររន្ធត់តក់ស្លុតប្រាប់ថាម៉ែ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 កុំស្លាប់ចោលកូនណាម៉ែមើលចោះទឹកភ្នែកដែលហូរកាប់ផែនពាល់ហើយស្រក់ទៅលើដើមទ្រូងម្ដាយពេលនេះមិនមែនដូចជាកូនម៉ែពេលមុនទេកូនម៉ែពេលមុនធ្លាប់ខ្សែគប់ជាមួយបងធំបងតូចជាក្មេងទំនើងក្នុងស្រុកក្នុងភូមិបង្កនៅចំនួនជាមនុស្សដែលគេស្អប់ខ្ពើមប៉ុន្តែពេលនេះកូនបានលះបង់ហើយនៅទង្វើបាបកម្មទាំងនោះកូនលែងប្រព្រឹត្តតទៅទៀតហើយបើអញ្ចឹងម៉ែកុំស្លាប់ចោលកូនណាម៉ែដឹងទេកូនរស់នៅជាមួយម៉ែមានម៉ែជាទីសង្ឃឹមមានម៉ែនេះហើយជាទីកក់ក្ដៅជាចំហនៅក្នុងក្រុមគ្រួសារពីមុនមកកូនធ្លាប់មានឪពុកធ្លាប់មានបងប្អូនចុះបើពេលនេះកូនមានតាម៉ែចុះបើម៉ែស្លាប់ចោលកូនទៀតណោះតើឲ្យកូនណាទៅពើទីពឹងណាសង្ឃឹមទៅលើណាម៉ែម៉ែម៉ែកុំស្លាប់ចោលកូនណាម៉ែស្រាប់តែពុទ្ធបរិស័ទដោយបាសៈឃើញម៉ែនឹងឯងប្រែវឹបប្រឡាស់ផិតភ័យខ្លាំងណាស់មិនសប្បាយរកគ្រូពេទ្យមកផងទាំងឡាយចាត់ចាយចាត់ចែងស្វែងថ្នាំចាស់ធម្មតាសង្ខារបណ្ដាសត្វតែងមានវិបត្តិមិនបណ្ដាក់បណ្ដោយឲ្យឯងក្រែងបនស័កស៊ីលុយស៊ីកាក់ប្រាក់នរណាឲ្យតែមានខណ្ឌរូបរាងកាយទោះនៅចិត្តឆ្ងាយក្នុងសង្សារដងដែនអិនព្រំពរិជាជារាទន្ទ្រានគ្នៅគ្មានសល់មួយម៉ែឪកើតទុកម៉ែឪធ្លាក់ខ្លួនជារាមានជំងឺដោយសារនរណាមិនដោយសារតែកូនពុទ្ធបរិស័ទមើលចោះខំប្រឹងធ្វើកិច្ចការសារពើសពបែបយ៉ាងរាល់តែថ្ងៃមិនដើម្បីនរណាទេដើម្បីតែកូនចៅគ្រប់គ្នានឹងឯងពុទ្ធបរិស័ទមើលចោះនឹងឯងហើយម៉ែខំប្រឹងធ្វើការនៅ5ថ្ងៃយកដៃជូតញើសដែលវាហូរពេលនឹកដល់កូនចិត្តទន្ទូញើសហូរមិនស្មើចិត្តស្រឡាញ់មានគេសួរថាខំអ្វីម្លេះថ្ងៃក្តៅសឹងឆេះមិនចេះចាញ់ម៉ែឆ្លើយទៅព្រោះកូនសម្លាញ់គិតកាញ់រកប្រាក់កំចង់លហែធ្វើម៉េចកូនខ្ញុំកំព្រាឪតាំងតែពីនៅក្នុងពោះម៉ែខ្ញុំខំចិញ្ចឹមបីបាច់រសាថែរហូតទាល់តែឥឡូវនេះពេលនេះកូនខ្ញុំពេញកំឡោះរូបរាងស្រស់បោះមិនសង្គីខ្ញុំបានទិញកង់ឲ្យកូនជិះខ្ញុំរិះកំណាញ់តែមាត់ឯងខ្ញុំឲ្យកូនរៀនបានដល់ថ្នាក់ខ្ពស់ដើម្បីកូនរស់ខ្ញុំប្រឹងប្រែងធ្វើការរាល់ថ្ងៃខ្ញុំរឯងខ្លាចក្រែងតែកូនប្រឡងធ្លាក់ពុទ្ធបរិស័ទឃើញទេទង្វើសពបែបយ៉ាងគឺដើម្បីតែកូនប្រុសរបស់គាត់ដែលជាទីស្រឡាញ់របស់គាត់តែប៉ុណ្ណោះប៉ុន្តែទោះបីជាខំប្រឹងយ៉ាងណាក៏មច្ចិរាជមិនអាចបណ្ដោះដៃទុកឲ្យមេដារបស់បាសៈមេនុបនឹងឯងរស់នៅបានឡើយអោបមច្ចិរាជអំណាចធំមិនចេះនិយមយល់អ្នកណាម៉ែបើកភ្នែកឡើងមើលបុត្រាហាក់នឹងប្រាប់ថាម៉ែលាហើយកូនពិសីកើតចាស់ឈឺស្លាប់បញ្ញាពេកមិនគួរបើត្រេកត្រង់មេត្រីរស់នៅចង់បានមិនថាអីស្លាប់ទៅដេកដីចោលរាងកាយរបស់របរតិចឬច្រើនទាំងប្រមាណកាលណាបើយើងស្លាប់បាត់បង់ជីវិតទៅហើយបន្សល់ទុកឲ្យបងប្អូនកូនចៅនៅខាងក្រោយតែប៉ុណ្ណោះឯខ្លួនអ្នកឯងស្លាប់ទៅចោលទៅទេពុទ្ធបរិស័ទស្រាប់តែយាយចាស់ក៏ដាច់ចោលស្លាប់ទៅបាសៈមេនុបនឹងឯងយំបោកខ្លួនតអោម៉ែម៉ែកូនអភ័ព្វខ្លាំងណាស់ពីមុនមកកូននៅមានម្ដាយឥឡូវនេះអត់ទាំងម្ដាយអត់ទាំងបងអត់ទាំងប្អូនអត់ទាំងឪពុកថែមទៀតបែកហើយព្រាត់ហើយគ្មានពេលណាឡើយនឹងជួបទៀតទេប្រៀបដោយផែនដីឃ្លាតចាកមេឃីឬដោយគង្គីហូរមិនវិលវិញពុទ្ធបរិស័ទឃើញទេបានយថាម៉ែឪនឹកកូនដោយក្បូនក្បែរទឹកបារម្ភល្ងាចព្រឹកក្រែងមានគ្រោះភ័យទុកជាតោកយ៉ាកលំបាកម្ដេចក្តីម៉ែឪខន្តីព្រោះតែអាណិតធ្វើអ្វីក៏ធ្វើបានតែទាំងអស់ឲ្យតែកូនរស់រៀនមានជីវិតទុកជាខ្ញុំគេម៉ែឪមិនគិតហើយម៉ែភ័យផិតអនាគតកូន100 200មិនហ៊ានទិញនំទុកដល់កូនធំឲ្យរៀនវិជ្ជាខ្លាចកូនធំឡើងរស់ឥតប្រាជ្ញាបុត្រីបុត្រាស្មើជីវិតម្ដាយបើអញ្ចឹងពុទ្ធបរិស័ទឃើញទេបើមេដាបិតាយើងធ្លាប់បានចិញ្ចឹមបីបាច់ទំនុកបំរុងដល់យើងទាំងលុយទាំងកាក់ទាំងប្រាក់ឲ្យកូនបានរៀនឯណាទៅបង់គួរឲ្យកូនរៀនផងឯណាទៅទិញសម្លៀកបំពាក់ឲ្យកូនបានស្លៀកបានពាក់ផងនំចំណីសពបែបយ៉ាងទាំងអស់ដល់កូនផងហើយយើងនឹករលឹកឃើញដល់គុណមេដាបិតាទាន់គាត់នៅរស់ត្រូវតែបញ្ញាបញ្ញាតបស្នងសងគុណហើយបើយើងចាំដល់គាត់ស្លាប់បាត់បង់ជីវិតទៅហើយអត់ល្អទេណាពុទ្ធបរិស័ទ ពេលចាស់លោកលើកឡើងថាឫស្សីអត់ថ្នាំងរគាំងអត់លឺរនួយខែភ្លឺពេញបោងងឹតកាលម៉ែកាលឪនៅមានជីវិតនោះកូនមិនដែលគិតដល់គាត់ស្លាប់បាត់បង់ជីវិតទៅបាននាំគ្នានឹកឃើញតាម៉ែមានគុណឪមានគុណអត់ល្អទេបើអញ្ចឹងឆ្លៀតឱកាសនឹងតន់គាត់រស់នៅឲ្យហើយទៅដៃគាត់នៅត្រឹមពងកគាត់នៅចំហមាត់គាត់ថ្មិញគាត់នៅហូបកើតឲ្យពេលនឹងយើងឃើញគាត់ហូបយើងឃើញគាត់ស្លៀកគាត់ពាក់ទៅបន់ទៅទៀនណាយើងដឹកយើងដប់គាត់ទៅឃើញបានគាត់ទៅធ្វើបន់ធ្វើទៀនតែបើស្លាប់បាត់ជីវិតទៅហើយអត់ល្អទេបើអញ្ចឹងបានជាថ្ងៃហ្នឹងកូនចៅគ្រប់គ្នាមានសទ្ធាតបស្នងធម៌សងគុណធ្វើចម្រើនបជនដល់គាត់កូនចៅនោះឯងរមែងបានអានិសង្ស4ប្រការកុសលៈមូលតាប្រធានអ្នកតាបញ្ញាពិវត្តៈនោសម្បត្តិសមិច្ឆន្តាអានិសង្សកតញ្ញូដ៏ថ្លៃថ្លាទៅណាមកណាទេវតាបីបាច់ថែរក្សាឲ្យសុខឲ្យចម្រើនហើយបើយើងបានធ្វើបុណ្យហើយតបស្នងសងគុណជូនលោកអ្នកមានគុណហើយក្រោយពីស្លាប់ទៅមិនទៅណាទេណាញោមអានិសង្សកតញ្ញូនឹងវាហុចផលឲ្យយើងទៅកើតនៅសុគតិបើកើតមកជាមនុស្សកើតក្នុងតកូលអ្នកមានបុណ្យជួបជុំប្តីសីជាមនុស្សសប្បុរសមានកូនមានចៅប្រកបដោយកលងធម៌ជួបតែអ្នកល្អដោយអានិសង្សកតញ្ញូធ្វើចម្រើនបជនដឹងគុណតបស្នងសងគុណដល់គាត់អញ្ចឹងដែរនឹងជាកិច្ចល្អបំផុតហើយអានិសង្សនឹងមានច្រើនណាស់ដោយសវណ្ណសាមក្តីជំនុក្តីពពុទ្ធជាម្ចាស់កើតជាតិណាណាក៏ដឹងគុណមេត្តាបិតានឹងដែរជាកិច្ចល្អប្រពៃបំផុតបើអញ្ចឹងទេរឿងរ៉ាវជាអានិសង្សហុចផលឲ្យដល់កូនចៅនឹងនៅមានច្រើនប៉ុន្តែខ្ញុំបករណាអាត្មាភាពលើកឡើងមកសម្ដែងកាត់កាត់តែប៉ុណ្ណេះហើយក៏ដល់ពេលវេលាល្មមនឹងបញ្ចប់នៅព្រះសទ្ធម្មវិសេសទេសនាក៏ប៉ុន្តែមុននឹងបញ្ចប់នៅព្រះសទ្ធម្មវិសេសទេសនាវេលាគ្រានេះប្រគុណម្ចាស់ព្រះមហាថែលោកឲ្យបញ្ចប់ព្រះធម៌ទេសនាក៏សន្មតទៅចប់តែមុននឹងបញ្ចប់សូមប្រម៉ែប្រមុំផ្ដុំប្រមូលកងការមហាកុសលមគ្គផលកើតពីអមិសទាននិងធម្មទានដែលបងប្អូនកូនចៅមានសទ្ធាជ្រះថ្លារួចហើយធ្វើហើយឧទ្ទិសសពសាកសពផ្សាយចែកចាយដល់បុព្វការីជនលោកអ្នកមានគុណមេត្តាបិតាសូមលោកមកត្រេកអរអនុមោទនាទទួលយកនៅបុណ្យកុសលមគ្គផលក្នុងទីនេះផងកាលណាបើលោកបានទទួលហើយសូមបានជួបប្រទះតែសេចក្តីសុខសេចក្តីចម្រើនហើយកុំភ្លេចងាកក្រោយឲ្យពរឲ្យជ័យសរីសួស្តីដល់បងប្អូនកូនចៅនៅខាងក្រោយក៏សូមឲ្យជួបប្រទះតែលៀបជោគលៀបជ័យសរីសួស្តីសពគ្រប់ប្រការទៅណាមកណាសូមឲ្យពពួកទេវតាបីបាច់ថែរក្សាឲ្យចម្រុងឲ្យចម្រើនហើយដោយអំណាចនៃការស្ដាប់ព្រះសទ្ធម្មវិសេសទេសនាក្នុងវេលាគ្រានេះកើតជាតិណាណាមានតម្រេះដូចនាងអមរាមានបញ្ញាដូចព្រះមហោសថឲ្យមានចិត្តសន្តោសដោយព្រះវេស្សន្តរមានរូបល្អដោយពនាងវិសាខាមានចិត្តថ្លាដោយកញ្ចក់កុំឲ្យចិត្តអាក្រក់ដោយទេវទត្តកុំឲ្យមានភ្លាត់ដោយប្របាទអាជាតសត្រូវត្រាច់ត្រង់តាមផ្លូវទៅកាន់អរិយមគ្គជាក្នុងអរិយសច្ចឲ្យមានគុណបំណាច់ដោយព្រះមហាកាសបៈជាមានអំណាចដោយព្រះមោគលានមានរិទ្ធអាចទូមានខ្មាំងសត្រូវដោយព្រះឧបគតចេះចាំធម៌បំផុតដោយព្រះមហានន្ទបានសម្រេចធម៌ទាន់ហន់ដោយអង្គុលិមេឲ្យឈ្នះមេរាធិរាជដោយខន្តីវាទីតបោះកុំឲ្យចិត្តវាចវេសូមឲ្យចិត្តនោះឯងរឹងរិតតត្រង់ស្មោះដូចនាងមេត្រីព្រមទាំងបានពើពះជួបប្រទះពរព្រះ4ប្រការយុវណ្ណៈសុខៈពលៈព្រមទាំងសម្បត្តិ3ប្រការបើបានសម្បត្តិមនុស្សសូមឲ្យល្អប្រៀបដូចផ្កាបើបានសម្បត្តិទេវតាសូមឲ្យល្អរកគ្មានបើបានសម្បត្តិព្រះនិព្វានសូមឲ្យរួចផុតចាកទុក្ខផុតចាកភ័យគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនា។